បងមានការបន្តដល់បងបើអត់បន្តនេះចាំតែគ្នានៅផ្ទះណាបងយកឯកសារមកឲ្យវិឡៃជាឯកសារប្រជុំថ្ងៃនេះអរគុណណាស់បងនេះខ្ញុំរកវាមួយថ្ងៃតែរកអត់ឃើញសោះបងថាយកមកឲ្យតាំងពីព្រឹកប៉ុន្តែព្រឹកមិញនេះគឺបងរវល់នៅផ្នែកផលិតចាំបងសំបងនេះបងនៅនឹងតែអីមកអង្គុយនេះមកបាទនេះបងអរិនមានរឿងអីមែនថ្ងៃនេះយើងពេញបុគ្គលម្នាក់ចេញហើយគ្រាន់តែដេញបុគ្គលម្នាក់ចេញសោះបងរវល់អីសបើមែនបុគ្គលម្នាក់នោះគឺនាងចន្ទ្រានាងម្នាក់នោះគឺរឿងក្បាលណាពេលនេះបងឃើញវាដើរទៅរកតារាហើយទៅរកបងតារាទៅរកបងតារាទៅអីបងតារាមានអីពាក់ព័ន្ធបើទៅរកបងវិរៈមកត្រូវព្រោះបងវិរៈជាអ្នកគ្រប់គ្រងបុគ្គលិកណាអញ្ចឹងមកទៅចាបងតែនេះជាជំនឿរបស់ម៉ាក់តារាឯងចង់ប្រឆាំងជាម៉ាក់ខ្ញុំចង់បាត់បងគេទេបងព្រោះថាគេមានអ្វីដែលល្អណាស់យើងងាយរកបានមនុស្សដូចគេទេបើបាត់បងគេទៅសោកស្ដាយណាស់បងហើយណាមួយទៀតដូចយើងដល់ការគូប្រជែងយើងអញ្ចឹងចៃគិតធ្វើយ៉ាងម៉េចអញ្ចឹងឲ្យមិនខ្ញុំហៅបងមកពិភាក្សាមួយគ្នាណាតែយើងមានផ្លូវនេះខោអំណងខ្លាំងណាស់រោងចក្រធំយ៉ាងនេះតែការគ្រប់គ្រងអន់បំផុតសហជីពការពារសិទ្ធិកម្មករក៏មានតែគេមិនខ្វល់គេចង់ដេញក៏ដេញឯងដឹងរឿងនេះដែរឯងធ្លាប់ធ្វើការនៅកន្លែងផ្សេងមែនទេគឺខ្ញុំធ្លាប់គឺធ្វើការនៅកន្លែងនេះគេមានច្បាប់ទំនាក់ទំនងត្រូវមិនដែលគេប្រមាញ់ញើសឈាមកម្មករចៃជប់ធ្វើអីគឺរោងចក្របាត់ដោយសារតែខ្សែធននៅនេះសានអញ្ចឹងខ្ញុំទៅវិញណាខ្ញុំអរគុណអីសំឡេងល្អណាស់ចន្ទ្រាបើមានអ្វីឲ្យខ្ញុំជួយអាយប្រាប់ខ្ញុំមកណាចាចាំរៀបចំរួចហើយលោក
យល់លុយនេះទៅឲ្យសុភីហើយប្រាប់នាងថាខ្ញុំនឹងទៅរកនាងឆាប់ឆាប់ចា៎ពេលឡៃតោះជឿបញ្ញាតើឯងហើយបងបញ្ញាតើណាក្រៃអូនបញ្ញាទៅប្រជុំនៅអីហើយនេះសមោវាមានការអីបានជាផ្ញើសារឲ្យខ្ញុំទៅត្រឡប់ទៅវិញអញ្ចឹងមកខំៀបចំណាមនុស្សគេស្អាតស្រាប់ហើយតោះទៅយកកបមកទៅប្រជុំឲ្យអូនតែបងអត់ទៅទេហើយមិនបកកាច់លឿនម៉េចនេះនេះបងបញ្ញាប់ទៅជួបអ្នកគេមែនគឺបងបញ្ញាប់ទៅរកម៉ាក់ម៉ាក់បងស្រួលខ្លួនអញ្ចឹងគាត់ខំណាស់មកអឡូម៉ាអឡូសំបោខ្ញុំទៅដល់ហើយហើយម៉ាក់តែបន្តិចទៀតទេសំបោកូនឯងមានការអីបានជាកូនឯងឲ្យម៉ែទេត្រឡប់ទៅវិញអញ្ចឹងណា10នាទីទៀតម៉ាក់សម្រួលអារម្មណ៍ធ្វើចិត្តឲ្យជាជាក់ណាសំបោហើយឯងនៅណាហើយសម្រាប់បន្តិចទៀតខ្ញុំនឹងទៅដល់ចាំតែមួយផ្លែទៀតទេណាម៉ាក់ហើយចាំបាច់ចាំធ្វើអីបងសំបោនេះម៉ាក់គាត់យ៉ាងម៉េចហីសំបោសំបោហើយនេះវាយ៉ាងម៉េចមិញនេះតែគ្រាក្រោយវៃៗក៏បានផ្លាចន្ទ្រាដូចគ្នាហើយខ្លួនណាចន្ទ្រាទៅហើយអ្នកចង់ក្រោយប្រហែលជាខ្ញុំតយកុំនិយាយចឹងកុំធ្វើដូចខ្ញុំនេះណាអញ្ចឹងខ្ញុំទៅសុខបានគឺមកបំស្រួលខ្លួនខ្លាំងបងបារម្ភពីគាត់ណាមើលថែម៉ាក់ជំនួសអូនផងណាបងអរគុណណាអញ្ចឹងបងប្រញាប់ទៅសិនហើយបងមានពេលត្រឹមតែ10នាទីទេព្រោះបងត្រូវជូនម៉ាក់ទៅបន្ទីពេទ្យបងបារម្ភពីគាត់អូខេហើយបងសុំទោសណាដែលបងមិនបានជូនអូនទៅកន្លែងប្រជុំបងទៅសិនហើយចា៎បងសុំបងបាទ
tớ sẽ nha. Dương quy cái này nè sân tư rốt đôi chỉ hot nè hai máu có một toàn đo đè thảo mà bị chung sao? Hai đứa mặt chăm mặt hai khné mà thôi ai? Cứ khné chăng ai ai nhỉ? Nom mùi thịt nát mà mở càng nghe nó tin đi phong luôn này. Ồ, chăng hề? Thịt đà. Yeah. Anh thưa anh, cho tôm về cho mùi nè. Tôi ra một phép mà. Bên nhà họ bị chôm đấy. Một phép đấy ông. Nhưng mà đẹp người thật ra. Mỗi mình tầm nào mà rõ ông ta nên là tìm được đại ông. Ồ. Ừ. Ông Frey. Mua cho cách mở tích xanh đấy. Lan lan mà, mình ở trong vậy chứ nè. Lan máu. Nè,
ឡើងឡានតែមានការដោះដូរបើសិនជាចង់ឲ្យខ្ញុំប្រាប់គេការដោះដូរអីហ្នឹងគឺលោកតារាឲ្យខ្ញុំចូលធ្វើការនៅរោងចក្រលោកតារាម្ដងទៀតហើយនេះមកឲ្យកំពុងតាធ្វើបាបគេនេះនាងសីណាឆាប់ចេញទៅបាទមិនក៏មិនតិចទៅបាទណាគុំមកអុកលោកលោកកន្ទុយគ្នានៅហ្នឹងជួយចាប់ប្រាចរិតសັດជាមួយរឿងនេះដឹងតាមណាលីចង់ដាក់ពាក្យប្តឹងទៅក្រសួងកាងារលោកស្រីប្រធានក៏ព្រមឲ្យវាចូលធ្វើការវិញទៅនាងនេះពុតជាក្បាលរ